ចឹងបានញាតិខ្ញុំដែលឮចាស់ចាស់និយាយរឿងដូចថាមានខ្មោចលងអីគេហាមមិនឲ្យសូត្រមេតាញ់ហ្នឹងហើយមានរឿងនិទានពួកអមនុស្សហ្នឹងមកមុនអាហ្នឹងរឿងគេនិយាយតគ្នាណាមកមុនលោកទៅសូត្រមន្តទៅធ្វើបុណ្យប៉ុន្តែពួកហ្នឹងវានិមិត្តទេតាមពិតពួកអមនុស្សហ៎ប៉ុន្តែដល់ពេលលោកស្វាតស៊ីគេហាមមិនឲ្យសូត្រមេតាញ់ឯងប៉ុន្តែលោកច្រឡំសូត្រទៅស្រាប់តែសូត្រកន្លែងហ្នឹងពួកហ្នឹងវារំសាយរឹតចោលអស់លោកនៅជាប់លើចុងអាស័យអាហ្នឹងឮគេនិយាយឯងហើយស្មាក៏គិតកាលហ្នឹងឮគេនិយាយចឹងមកគិតថាអូធូរហ្នឹងបែបមានឥទ្ធិពលកំចាត់ខ្មោចព្រាយបិសាចអីហើយបានពេលសូត្រអាហ្នឹងគេរត់បាត់អស់ទៅតាមពិតមែនទេធម៌ហ្នឹងគឺជាធម៌សព្វផ្សាយមេត្តាឲ្យគេបានសុខហ្នឹងបើកចិត្តទូលាយការផ្គងផ្សាយមេត្តាឲ្យគេគឺចិត្តយើងមានសេចក្តីសុខដូចស្មាថាអញ្ចឹងថាបើកាលណាញាតិញោមទៅសុំសុខមានន័យថាញាតិញោមខ្វះសុខមែនឬមែនឲ្យតែអ្នកដុតធូបទាំងអស់សិតតែអ្នកខ្វះសុខទាំងអស់គិតទៅពួកដុតហ្នឹងមិនមែនដុតថ្វាយព្រះអង្គទេគឺដុតសុំមិនចាំងទៅមើលអ្នកដុតធូបជិបអូជិបអូសុំហ្នឹងអាសុំមានន័យថាខ្វះរហូតពុទ្ធបរិញ្ញឲ្យយើងសម្បូរសេចក្តីសុខដោយគិតត្រូវមានតែចង់ឲ្យគេទៀតស្អីក៏ដោយតែចង់ឲ្យគេមានណាក្នុងចិត្តយើងណាវាលេងទៅលុយឲ្យគេទៅវាអស់ប៉ុនយើងក៏ត្រូវមានមុនដែរមិនឲ្យគេកើតរបស់រូបធម៌ឲ្យគេអស់របស់ជានាមធម៌ឲ្យគេអត់អស់ហើយនាមធម៌មានន័យដូចជាចំណេះដឹងឲ្យគេមិនចេះអស់កាន់តែឲ្យកាន់តែស្ទាត់ដូចទៅធ្វើគ្រូអង់គ្លេសមែនបរិញ្ញាអង់គ្លេសគេយល់ទៅខ្លួនឯងសិស្សស្រូបយកអស់ទៅលែងចេះមែនទេមែនទេបរិញ្ញាយល់ទៅកាន់តែស្ទាត់និយាយយល់ទៅកាន់តែស្ទាត់ទេសនាយល់ទៅកាន់តែស្ទាត់ឥឡូវនិយាយមានយកពីស្មារតីអស់ណាហ្នឹងហើយអញ្ចឹងស្អីក៏ដោយទោះបីជារូបធម៌មុននឹងឲ្យគេក៏ត្រូវតែមានមុនដែរចង់ឲ្យលុយទៅគេមានខ្លួនឯងសិនចង់ឲ្យម្ហូបអាហារទៅគេមានខ្លួនឯងអញ្ចឹងតែយើងឲ្យអីយើងមានហ្នឹងតែយើងសុំអីយើងខ្វះហ្នឹងឥឡូវពិចារណាពាក្យអាត្មាអាម៉េចបានសុំគេថាវាអត់អាហ្នឹងអញ្ចឹងអ្នកជិះឡានក៏ដោយអ្នកជិះយន្តហោះក៏ដោយទៅដល់ដុតធូបសិនអ្នកខ្វះខាតទាំងអស់ហើយអ្នកខ្លាំងណក់ទៅសុំសុខដល់ស្រុកខ្មែរជិះយន្តហោះអតីតកូនសិស្សអាត្មាមួយគេទៅពីអាមេរិកទៅគេទៅជួបអាត្មាហ្នឹងស្មានតែគេអើនឹកគុណគុណគ្រូអីណាបន្តអាត្មាបរៀនអង់គ្លេសលេងលេងកាលហ្នឹងអ្នកចេះតិចបរៀននេះអត់តន់ចេះហ្នឹងមិនចេះច្រើនឃើញគេទៅជួបស្មានហ្នឹងខំអរដែរដល់សួរចុះសួរឡើងថាម៉ាក់ឲ្យមកស្រោចទឹកឲ្យគ្រប់7វត្តហ៎ឯមើលជីយន្តហោះតាំងពីអាមេរិកទៅដល់ស្រុកខ្មែរយើងគិតមកអស់ប្រហែល1,000 ដុល្លារខាតការងារទៅដល់ទៅនឹបលោកទៀតអីទៀតបានស្មានថាស្មានតែអ្នកទៅដល់អាមេរិកដល់អូស្ត្រាលីនឹងឈប់ឆោតហើយជាងកាឆោតជាងអ្នកនៅស្រុកខ្មែរឲ្យអ្នកស្រុកខ្មែរបោកបានទៀតដូចនៅអាមេរិកមួយនោះឈឺហើយគេទាទូរស័ព្ទទេតាម
ទូរស័ព្ទណាគឺមានវិធីបន្តអាយុនឹងអស់600បានអស់300បានប៉ុន្មានខែព្រោះគាត់ឈឺធ្ងន់នោះបើថាអស់600បានប៉ុណ្េះខែតែបើអស់1000បានមួយឆ្នាំអញ្ចឹងណានោះអូវាចង់ឲ្យឪពុករស់ដែរនោះតកន្លះឆ្នាំសិននោះមានបានកន្លះឆ្នាំហ្នឹងបានខែស្លាប់បាត់នោះអញ្ចឹងមិនថាហ្នឹងហើយដោយសារយើងខ្វះខាតពពុតបង្រៀនយើងឲ្យយើងរស់សេចក្តីសុខ from inside ហ្នឹង from insideហើយថ្មែមើអ្នកស្រោចទឹកទាំងអស់ហ្នឹងក៏កាត់កាត់ទុកដែរហ្នឹងហើយអ្នកដែលស្រោចឲ្យគេហ្នឹងក៏កាត់ទុកដែរណាកាត់ទុកព្រោះអីកាត់ទុកព្រោះអត់លុយចាយបង្ខំស្រោចហ្នឹងអត់ស្រោចមកមិនអត់លុយចាយគូជំនាញគាត់មានប៉ុណ្ណឹងយល់ទេហ្នឹងហើយហើយដល់ពេលថ្មនិយាយគេថាហេវប្បធម៌គេធ្វើតាំងចឹងថ្មថាអ្នកទាំងអស់គ្នាគ្មានពីណាស្រឡាញ់វប្បធម៌មួយទេអ្នកធ្វើកិច្ចឲ្យគេធ្វើនេះធ្វើនោះបោកក្អមដែលថ្មបោះហោះហ្នឹងណាគេធ្វើ business របស់គេទេអរអ្នកទៅធ្វើទៅយកខ្សែទៅយកកថាអីទាំងអស់ហ្នឹងមិនមែនទៅរសាវប្បធម៌ជាតិទេគឺទៅរស់សុខសេរីសួស្តីទេបើថ្ងៃក្រោយដឹងតែគ្រូនឹងអត់ប្រកែកជេរបចោលហ្មងជាមើលដោយលោកទាយរឿងក្មេងស្រុកខ្មែរនោះលោកភូមិមាទាយត្រូវល្បីបាត់ដល់លោកនេះទាយថាក្មេងនឹងងាប់ដល់ក្មេងអត់ស្លាប់ជេរបចោលលោកពេញហ្នឹងឯងអញ្ចឹងសួរថាទាំងអ្នកទាយឲ្យគេឬក៏ថាទាំងអ្នកស្រោចឲ្យគេធ្វើអាគមឲ្យគេស្រឡាញ់វប្បធម៌អត់ណូអ្នកទៅរកឲ្យធ្វើនឹងស្រឡាញ់វប្បធម៌ណូគាត់ស្រឡាញ់ខ្លួនគាត់ទេឬថាប្រកែកឲ្យលោករស់ស៊ីមានបានទៅរកខ្លួនឯងណាបើសិនជាស្រឡាញ់វប្បធម៌ហ្នឹងគួរតែផ្ទៀងផ្ទាត់ចុះពីដើមគេធ្វើម៉េចឧទាហរណ៍ក្រុងពលីធ្វើពីដើមម៉េចអាហ្នឹងផ្ទៀងផ្ទាត់អាហ្នឹងនាំគ្នាផ្ទៀងផ្ទាត់ទុកឲ្យត្រឹមថាអឺរបស់ខ្មែរគេធ្វើអញ្ចឹងអអាហ្នឹងវាមានប្រវត្តិតាំងពីណាគេធ្វើម៉េចអាហ្នឹងស្រឡាញ់វប្បធម៌មែនថាអាហ្នឹងរបស់ខ្មែរប៉ុន្តែអត់ទេស្រេចតែលើគេថាដាក់ក្អមថែម100ក៏ដាក់ដាក់ប៉ុណ្ណេះក៏ដាក់ក្រុងពលីដំបូងគេធ្វើអស់តែ4 10ម៉ឺនរៀលឯងឥឡូវធ្វើអស់ 2 3000 ដុល្លារក៏ធ្វើដែរសួរទេណាវប្បធម៌ខ្មែរលើអាចារ្យថាហ្នឹងធ្វើម៉េចឲ្យតែកើតសេរីសួស្ដីមិនគាត់ស្រឡាញ់វប្បធម៌ទេគាត់ស្រឡាញ់ខ្លួនគាត់គាត់ស្រឡាញ់សេរីសួស្ដីខ្លួនគាត់ហើយបើធ្វើបានមេតគាត់ស្មានថាទេធ្វើអត់បានផងហ្នឹងបានតែអ្នកធ្វើឲ្យហ្នឹងហ្នឹងហើយហ្នឹងអ្នកធ្វើឲ្យគាត់រស់ស៊ីបានមែនណាអស់តែអ្នកទៅធ្វើណាអ្នកធ្វើឲ្យគេបានហ្នឹងហើយអញ្ចឹងសរុបមកវិញការចម្រើនមេត្តានេះមិនមែនសុំឲ្យរួចកម្មពៀពីគេមិនមែនទៅសុំសេចក្តីសុខពីគេក៏ប៉ុន្តែជាអ្នកសម្បូរសេចក្តីសុខហើយផ្សាយមេត្តាឲ្យគេបានសុខទៅវិញទោះបីគេគិតយ៉ាងម៉េចមិនដឹងទេយើងថាហេចុះបើគេមិនផ្សាយមកឲ្យយើងវិញ don't care គេផ្សាយមកឲ្យវិញឬអត់កុំខ្វល់ឧទាហរណ៍យើងកុំគិតចំពោះសត្វដែលយើងមើលអត់ឃើញគិតចំពោះមនុស្សដែលយើងមើលឃើញវិញទីថាតាមចិត្តធម្មតាគាត់នឹងប្រជែងជាមួយយើងអញ្ចឹងណាអញ្ចឹងញោមនៅមែលយូរ៉ាប្រហែលជាកំពុងស្ដាប់លើថ្ងៃមុនគាត់ទេទូរស័ព្ទមកអរគុណថ្មខ្លាំងគាត់ថាកុំតែបានស្ដាប់នឹងកុំអីកើតរឿងឲ្យតាមមើលពីព្រោះវាមានអ្នកចែងមួយគាត់
អ្នកដែលគាត់ធ្លាប់ជួយនឹងមកចែងជាមួយគាត់វិញនេះបើសិនជាអត់មានធោទុបទេអាចកើតរឿងអាចដល់ប្រៅអំពើហិង្សាឬក៏យ៉ាងម៉េចមិនដឹងទេគាត់ថាពេលហ្នឹងទើបគាត់យល់ថាតើសេចក្តីអត់ធន់នឹងមានប្រយោជន៍យ៉ាងណាឃើញទេអញ្ចឹងគេធ្វើចំពោះយើងយ៉ាងម៉េចយើងខំធ្វើល្អចំពោះគេយ៉ាងម៉េចយើងមិនមែនទៀមទាឲ្យគេធ្វើល្អចំពោះយើងវិញទេបើយើងធ្វើដើម្បីទៀមទាល្អមកវិញពេលដែលគេក្បត់អញ្ចឹងគេដែលគេធ្វើអីមិនសមរម្យមកវិញយើងខូចចិត្តបាត់ឃើញទេហ្នឹងឧទាហរណ៍អាត្មាមកនិយាយធัวអញ្ចឹងបំណងមកហ្នឹងគឺដោយចិត្តស្អាតចង់មកបយលបណ្អូសក្រដាសផងអីផងហ្នឹងណាហើយសេចក្តីសុខរបស់អាត្មាត្រឹមតែញាតញោមយល់ហើយក៏ទៅវិញទៅនេះជាសេចក្តីសុខឯងតែបើមកមានបង្កប់បំណងមួយថាអញមកក្រៃលោកបានលុយច្រើនឧទាហរណ៍ណាបើសិនជាបង្កប់បំណងយ៉ាងហ្នឹងមេត្តាទេអាហ្នឹងមែនទេចំនួនហើយធ្វើរបៀបហ្នឹងព្រះអង្គហៅថាមហាចោក្នុងសាសនានេះយោធោព្រះអង្គយកទៅសំដែងប្រាប់គេធោពិតមែនធោល្អមែនក៏ប៉ុន្តែក្នុងគំនិតនេះអាក្រក់ដើម្បីគិតថាដើម្បីឲ្យគេមិនតែបានលៀបទេសំបីតែក្រុមគិតថាឲ្យគេគោរពអញឲ្យគេស្និទ្ធស្នាលជាមួយអញឲ្យគេស្រឡាញ់អញមិនមែនចង់ឲ្យគេបានសុខទេគឺថាចង់បានអីមកអញវិញអានឹងព្រះអង្គថាមហាចោមានទល់តែបានលុយបានលៀបបានហៅតែចោសំបីថាសុំការស្រឡាញ់ពីគេនឹងក៏ដោយតែបំណងមេត្តាពិតប្រាកដត្រៀមឧទាហរណ៍ថាចង់ទៅនិយាយឲ្យគេយល់ដើម្បីឲ្យគេចម្រើនទៅបានសេចក្តីសុខរបស់គេហើយក៏ជាប់ត្រឹមប៉ុណ្្នឹងអានឹងខ្លួនឯងក៏បានសុខដែរអត់ខូចចិត្តទេទោះបីជាចេញទៅវិញញាតិញោមនិយាយដល់នេះលោកនេះមកនិយាយតែប្រទេសប្រាសអត់ខូចចិត្តទេពីព្រោះអត់មកសុំស្រឡាញ់ទេយល់ទេគ្រាន់តែមកនិយាយឲ្យយល់បើគេមិនយល់ជារឿងរបស់គេឃើញវាជាប់ត្រឹមចេតនារបស់យើងបំណងរបស់យើងត្រឹមតែចង់ឲ្យគេយល់ចង់ឲ្យគេបានសុខតែប៉ុណ្្នឹងឯងរឿងគេដឹងមកវិញដឹងមិនវិញអានឹងបនរបស់គេបាបរបស់គេចឹងបានកលែងព្រះអង្គសម្ដែងថាជាអ្នកមិនជាប់ជំពាក់ក្នុងត្រកូលទាំងឡាយក្នុងន័យហ្នឹងណាមិនជាប់ជំពាក់ថាអញបានទៅជួយណាគេអញបានទៅជួយណាគេកុំខ្វល់អាជួយគេអ្វីដែលគួរចងចាំគេធ្វើល្អចំពោះយើងអានឹងចាំគួរចងចាំអាយើងធ្វើល្អមួយគេភ្លេចចោលក៏បានដែរអត់អីទេចិត្តអត់ខ្វល់ឡើយប៉ុន្តែជាស្ដាប់ឮញាតិញោមជានិយាយអំពលប៉ាពីអាចអកពើងវែងបង់អាហ្នឹងមកពីធ្វើល្អមិនយល់សេចក្តីល្អធ្វើល្អចង់ឲ្យគេដឹងគុណវាខូចចិត្តចឹងឯងយល់ហ្នឹងចប់ហើយចឹងមានអីហ៎ឥឡូវសួរមកកែមិនយល់តើណាសួរមកចំចំណុចហ៎ហ្នឹងហើយចំចំណុចអាហ្នឹងធោះសិនរឿងសង្គមជីវិតយើងហ្នឹងហ្មងហ្នឹងហើយអញ្ចឹងបានថ្មធ្លាប់ជួយមនុស្សជួយអីថ្មអត់ដែលទៅគាត់ត្រាទុកទៅអូធ្លាប់ជួយអ្នកណាអ្នកណាអញ្ចឹងមិនសោះសោះថ្មអីយូរយូរមកជួយថ្មថ្មអត់ចាំហ៎និយាយទៅអត់ចាំវាច្រើនពេកហើយដូចជាមិនចងចាំអាគុណបំណាច់ដែលយើងធ្វើទៅគេហ្នឹងអត់ព្យាយាមចងចាំអាហ្នឹងហ៎ដល់ចឹងទៅវាអត់ខ្វល់ថាថ្ងៃណាគេជេរយើងថ្ងៃណាគេថាអីគេដឹងយើងមិនអត់អីថ្ងៃមុនមានសិស្ស
រឹតសាសអាត្មាហ្នឹងគេសរសេរឌឺដងឲ្យអាត្មាអីចឹងទៅអាត្មាញុំញុំអញ្ចឹងទៅអាហ្នឹងធ្វើម៉េចគេយកបានត្រឹមប៉ុណ្ណឹងតែពោះយើងធ្វើក៏មិនមែនដើម្បីឲ្យលោកមកដឹងគុណយើងអីផងបើយើងដាក់ចិត្តថាអញជាគ្រូហ៊ានប្រមាថអញអាហ្នឹងឈឺចិត្តថាទេសំបីទេវតាក៏ហ៊ានប្រឆាំងពុទ្ធដែរឲ្យសួរពុទ្ធឈឺចិត្តដែរបើពុទ្ធឈឺចិត្តមានន័យថាពុទ្ធនឹងចង់បានសេចក្តីសុខវិទេវតាតែបើព្រះអង្គ full of peace ហើយហ្នឹងព្រះអង្គមានសន្តិភាពផ្លូវចិត្តរបស់ព្រះអង្គពេញហើយហ្នឹងចាំបាច់ទេវតាមកគោរពបានព្រះអង្គបានសុខធ្វើអីណែឯងមិនគោរពរឿងរបស់ណែឯងមិនចឹងស្រួលហ៎វិធីដោះស្រាយងាយងាយជួយដោយត្រឹមតែជួយបំណងធម៌អញ្ចឹងបានថាធ្វើឲ្យតាមលទ្ធភាពរបស់យើងកុំសង្ឃឹមការតបស្នងអត់ចេះខូចចិត្តទេតើសង្ឃឹមការតបស្នងខូចចិត្តខូចចិត្តយល់ទេស្អីក៏ដោយសេចក្តីស្រឡាញ់យើងផ្ដល់ឲ្យគេយើងមានលទ្ធភាពផ្ដល់ឲ្យប៉ុណ្ណាវាជារឿងរបស់យើងតែសុំឲ្យគេស្រឡាញ់វិញបាទគួរចិត្តនៅលើគេមិនចឹងបើយើងមានបំណងចង់ឲ្យលុយគេឲ្យប្រហែលរឿងរបស់យើងយើងចង់ឲ្យបានប្រហែលប៉ុណ្ណឹងតែសុំគេមកវិញដូចបំណងបាក់យើងចង់បាន100គេឲ្យទៅហាហ្នឹងវាពិបាកដោយសារយើងមិនដែរអប់រំជួនកាលអាក្រក់របស់គេហ្នឹងតែម្ដងយើងកាត់ទុកច្រើនដងអញ្ចឹងមែនទេហ្នឹងហើយបានពាក់កណ្ដាលហ្នឹងហើយតែមើលបញ្ហានឹងឧទាហរណ៍ថាគេជាយើងតែម្ដងឯងតែយើងដេកកាត់ទុកច្រើនដងមែនទេមែនទេគិតអពាកគេនៅលើងៀងងៀងគេជាយើងមីសំគិសឧទាហរណ៍ហ្នឹងនៅមុខគេគេជាតែម្ដងដល់ពេលដល់ពាកហ្នឹងវានៅទៅជាយើងមីសំគិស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 ខឹងរហូតឲ្យតែនឹកឃើញមីសំគិសមកទៅមិនចេះលូតអីលូតតាមពេលដល់អ្នកជាយើងដេកលក់បាត់ហើយហ្នឹងហើយណាសញ្ញារបស់យើងនឹងមកវាយយើងរហូតមកវាយយើងភឹងដេកអត់លក់គេដេកលក់បាត់ហើយណាហ្នឹងហើយអាហ្នឹងគាត់នៅប្រឡប់ឯណាប៉ិនបើយើង cultivate compassion វិញយើងចម្រើនមេត្តាធម៌ទៅវិញវាខ្ជួរហ្មងអញ្ចឹងមិនថាមើលសភៅ psychology ឬក៏ counseling អីហ្នឹងថ្មមើលទៅអត់មានវិធីព្យាបាលទេអត់បើ counseling វិញវាគ្រាន់តែជាការបើកឱកាសជា open question ហ្នឹងសួរឲ្យអ្នកមានបញ្ហាហ្នឹងចេញគំនិតមកបញ្ចេញគំនិតមកហើយសួរទៅវិញគួរធ្វើម៉េចគួរធ្វើម៉េចអត់មានវិធីព្យាបាលទេគាត់ឲ្យគេមាន confidence ឲ្យគេហ៊ាននិយាយអីចឹងប៉ុន្តែដូចជាអត់មានវិធីព្យាបាលទេតែបើធัวកាលណាយល់ខ្ជួរហ្មងព្យាបាលហ្មងបញ្ហាហ្នឹងគឺព្យាបាលហ្មងនឹងឧទាហរណ៍ដូចអាត្មាខ្លួនឯងដូចអាត្មាធ្លាប់អន់ចិត្តនឹងគណៈកម្មការស្រីមួយតាំងពីមុនកើតមនីរដ្ឋអាត្មាបដៅលោកមួយអង្គហើយលោកមួយអង្គហ្នឹងជាក្មួយរបស់គណៈកម្មការវត្តហ្នឹងហើយអាត្មាទើបចាប់ផ្ដើមបរៀនធម៌បានបន្តិចហ៎ដល់ពេលមកនិយាយទៅ
លោកគេទូពិតប្រាប់មីងគេអ៊ំគេហ្នឹងហើយញោមហ្នឹងគាត់ដើរពីសាលាមកអញ្ចឹងហើយដល់សាមណេរមួយសួរថាញោមទៅណាហេះទៅស្ដីឲ្យលោកគ្រូបន្តិចហ្នឹងទៅស្ដីឲ្យលោកគ្រូបន្តិចអីអាត្មាកំពុងតែបរៀនគេឲ្យវឹកហាត់ចិត្តអីហ្នឹងណាត្រៀមថាងឲ្យលឺត្រឹមតែលឺអញ្ចឹងណាលឺវាត្រឹមតែលឺទៅអាហ្នឹងអកុសលវិបាករបស់យើងបើត្រូវគេស្ដីណាដល់ពេលគាត់មកគោះស្មែបានចេញមកអង្គុយញឹមឲ្យគាត់ស្ដីឲ្យមែនគាត់ស្ដីមែនស្ដីគាត់លើកថាសូមបីតែប្ដីប្រពន្ធស្អីស្អីក៏គេត្រូវនិយាយណាចេះគាត់មិនមិនប៉ុន្តែនៅពេលហ្នឹងសតិវាមានណាអត់អីមែនអាញឹមបានមិនមែនធ្វើទេមែនតែនហ្មងអត់អីចិត្តពេលហ្នឹងអត់អីគិតថឹងគាត់អត់ដឹងរឿងហើយណាមួយនេះជាអកុសលបាបរបស់អញទេដែលឮពាក្យគាត់ស្ដីឲ្យហ្នឹងអញ្ចឹងតាំងពីថ្ងៃអាសីលរហូតដល់ល្ងាចថ្មអត់មានឈឺចិត្តអីទេធោវានៅក្នុងខ្លួនដល់ពេលយប់ដេកកងថ្ងាសមើលតាំងគេត្រេះរិះគេគិតសារឡើងវិញអីអញខំមកបរៀនអត់ទាំងយកលុយយកកាក់អីផងមិនតាន់លឺពាក្យអរគុណអីផងមកស្ដីឲ្យឯងអាហ្នឹងយើងបោកឲ្យកើតទុកអាហ្នឹងចិត្តយើងអ្នកបោកទេតាមពិតវាលុតបាត់ហើយអាពាក្យហ្នឹងលុតបាត់ហើយហ្នឹងហើយអញ្ចឹងលោកគ្រូកើតទុកអានេះគឺគក់លក់ត្រាំស្រាយណាដល់ពេលហ្នឹងហើយអាគ្រូពេទ្យឈឺដែរឡើយហ្នឹងគិតអាពាក្យហ្នឹងវានៅតែមកតបាញ់ដាក់ខ្លួនយើងណាមិនគួរអញធ្វើអីអញបាត់ស្ដីបដៅក៏ចង់ឲ្យតែល្អបើខំបរៀនគេក៏ចង់ឲ្យតែគេល្អហ្នឹងអាហ្នឹងលើកគុណសម្បត្តិខ្លួនឯងណាណាលើកមកមានបានសុខអីលើកកើតទុកអញដឹងនៅទៀតអត់អញឈប់នៅឡើយហើយដល់អញ្ចឹងទៅកើតទុកដេកអត់លក់យប់ហ្នឹងដេកអត់លក់ស្អែកឡើងដេកអត់លក់ទៀតស្អែកឡើងដេកអត់លក់ទៀតអស់ពីយប់ឡើងវិលមកមានអីដល់គេហៅសរោមយកមកដាក់សរោមលោកគ្រូខាងគេស្ដីឲ្យដល់ថ្នាក់ធ្លាក់ដាក់សរោមអញ្ចឹងបានថ្មពិសោតផ្ទាល់អាពាក្យអញ្ចឹងរកអីក៏មិនបានអីក៏មិនបានចង់ធ្វើអីប្រឡប់គាត់បានហើយកាលនោះជក់បរិយផងហ្នឹងមុនកើតនីរដ្ឋនោះជក់បរិយអស់ដឹងប្រហែលក៏ចប់ឯងយប់ហ្នឹងហ៎នឹងនឹកឃើញជក់ជក់ឡើងចុកពោះទៅទៀតអានឹងជក់ច្រើនពេកវាមិនបានទៀតព្រោះយើងអត់បាយល្ងាចបងនោះហ្នឹងហើយចង់បញ្ចប់មកក៏ទាញធួខ្លួនឯងនិយាយប្រាប់គេនឹងយកមកស្ដាប់វិញដាប់ឲ្យកន្លែងស្ដាប់ទៅវាចំកន្លែងមួយខ្ជួរហ្មងអឺដែលព្រាមសួរព្រះអង្គថាហេតុអីបានជាព្រះអង្គហៅសាវករបស់ព្រះអង្គថាភិក្ខុបងសម្ដែងថាសัพពសោនាមរូបស្មឹងយសនដ្ឋមមេយតាំងអសតាចនសោយតិសវេវិខោតវជតិសិក្ដីប្រកាន់ដោយសពគ្រប់មិនមាននៅក្នុងនាមរូបនឹងមិនមានដល់បុគ្គលណាឬថាបុគ្គលនឹងអត់ប្រកាន់នៅក្នុងនាមគឺចិត្តវិញ្ញាណនឹងហើយនឹងរូបកាយនឹងថាជាបអញបអញហ្នឹងហើយឬថាសូម្បីតែដល់ពេលវាវិនិច្ឆ័យទៅក៏អត់មាន feeling ថាអូអញវិនិច្ឆ័យអញសាបសោនឹងអត់ទេវាវិនិច្ឆ័យតាមបច្ច័យរបស់វាហើយនៅក្នុងនោះមកបញ្យល់ទៀតយើងគិតមើលសូម្បីតរូបរាងកាយយើងហាមចាស់មិនបានហាមឈឺមិនបានហាមកុំឲ្យស្លាប់មិនបានចិត្តរបស់យើងនឹងហាមកុំឲ្យខឹងមិនបានហាមកុំឲ្យច្នៃអត់បានត្រូវកើតវាកើតហើយរឿងអីយើងទៅហួងហែងមាត់គេ
យើងទូហួងហែងគេមិនកើតចំមកតំណឹងសុំបីដៃដៃដែលយើងថែប៉ះអីបន្តិចមិនបន្តិចទៀតគេដុតខ្ទេចនេះដាក់ឡៃហ្នឹងចំហ្មងឆ្នាំហ្នឹងលេបត្រូវខ្លួនឯងអូលោកគ្រូវ៉ៃបយលគេឡើងច្បាស់ចេះហើយដល់ពេលខ្លួនឯងវាអស់អាហ្នឹងទៅដេកអលក់ដល់ស្ដាប់ចំឡៃហ្នឹងយកមកដាក់ក្នុងជីវិតគ្រប់ចែកសំឡេងនៅតែសំឡេងអកុសលរបស់គេជាអកុសលរបស់គេនេះជាអកុសលរបស់បាបរបស់ខ្លួនឯងផ្សេងពីគ្នាអលត់បាត់ហើយអត់មានតមកទៀតទេតលាក់ដេកទៅវិញគ្រប់លក់ឈឹងដោះស្រោមចេញយល់ទេខ្ជួរហ្មងមិនមែនគ្រាន់តែទៅប្រាប់វិធីគិតទៅដើរលេងទៅអីអាហ្នឹងអត់ខ្ជួរទេគ្រាន់តែប្រឡប់ទេតែបើដោះចេញពីក្នុងអាហ្នឹងទៅខ្ជួរយល់ហ្នឹងហើយអញ្ចឹងណែជេរទៀតជេរទៅដូចស្មាធ្លាប់និយាយទៅភ្លៀងទៀតភ្លៀងទៅភ្លៀងបាត់ប្អួយទៅហ្នឹងហើយ